បាទមានការលើកឡើងមកជាច្រើនគ្នាហើយបាទដែលធ្លាប់បានស្ដាប់ឮកន្លងមកថាខ្ញុំធ្វើល្អហើយហេតុអីក៏នៅតែក្រឯគេធ្វើអាក្រក់គេកាន់តែមានហើយរស់នៅដោយក្តីសុខដោយការសម្លឹងមើលឃើញបែបនេះហើយបាទទើបធ្វើឲ្យបាទបងប្អូនក្មួយៗបាទក៏ដូចជាបាទបងប្អូនជាច្រើនបាទមានការថមថយឬក៏បាក់ទឹកចិត្តនៅក្នុងការកសាងនៅក្តីល្អតទៅមុខទៀតបាទពីព្រោះថាធ្វើល្អយូរហើយនៅតែលំបាកឯគេមិនបានធ្វើល្អគេធ្វើអាក្រក់បាទគេធ្វើបាបប៉ុន្តែគេកាន់តែមានទៅឬក៏គេរស់នៅប្រកបទៅដោយសេចក្តីសុខបាទតកតងជាមួយនឹងចម្ងល់បាទក៏ដូចជាភាពមិនអស់ចិត្តចំពោះរឿងនេះបាទខ្ញុំសូមធ្វើការបកស្រាយទៅតាមទស្សនៈវិជ្ជាជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំបាទយើងដឹងថាគេរស់នៅមានក្តីសុខបាទឃើញគេមានបានបាទឃើញគេសប្បាយបាទសួរថាតើនេះគឺជាការពិត 100% ឬក៏អត់បាទចង្គៀងផ្ទះអ្នកណាបំភ្លឺផ្ទះអ្នកនោះបាទយើងមិនអាចទៅដឹងពីផ្ទៃចិត្តខាងក្នុងរបស់អ្នកទាំងនោះបានសុក្រិតនោះទេបាទអ្វីដែលយើងបានមើលឃើញអំពីរូបភាពពីសម្បកខាងក្រៅបាទរបស់គេវាអាចត្រឹមតែជាការឆ្លោះបញ្ចាំងឲ្យយើងមើលឃើញបាទយ៉ាងច្រើនបំផុតត្រឹមតែ 30% តែប៉ុណ្ណោះបាទតើយើងធ្វើមិននឹងអាចដឹងបានច្បាស់ថាតើនៅក្នុងផ្លូវចិត្តរបស់អ្នកទាំងអស់នោះបាទកំពុងតែគិតឬក៏កំពុងតែភ័យព្រួយបារម្ភពីរឿងអ្វីខ្លះនោះបាទហើយនៅក្នុងគ្រួសាររបស់អ្នកទាំងនោះកំពុងតែជួបរឿងរកម្មរកុសអ្វីខ្លះបាទគឺជារឿងអាចកំបាំងនៅក្នុងចិត្តនៅក្នុងគ្រួសាររបស់ពួកគាត់ដែលយើងមិនអាចដឹងបានបាទជួនកាលដោយសារតែអំពើអាក្រក់អំពើបាបដែលគាត់បានសាងបាទវាធ្វើឲ្យគាត់គេងមិនលក់ញ៉ាំមិនឆ្ងាញ់ធ្វើឲ្យសុខភាពរបស់គាត់ចុះខ្សោយផ្លូវចិត្តរបស់គាត់ប្រឈមមុខជាមួយនឹងការភ័យព្រួយបារម្ភគ្រប់ពេលវេលាទាំងអស់គ្រួសារក៏ប្រឈមមុខជាមួយនឹងការរង្គោះរង្គើបាទនេះគឺជារឿងដែលពួកគាត់ប្រឈមមុខប៉ុន្តែអ្វីដែលយើងបានមើលឃើញអំពីសម្បកខាងក្រៅពីការបង្ហាញរបស់ពួកគាត់ឲ្យយើងបានឃើញនោះបាទវាត្រឹមតែជាចំណែកតូចមួយនៃជីវិតពិតរបស់ពួកគាត់ដែលកំពុងតែជួបប្រទះតែប៉ុណ្ណោះបាទហើយរូបភាពដែលគាត់សម្ដែងឲ្យយើងបានឃើញនេះវាញ៉ាំងឲ្យយើងមើលទៅថាគឺជាការពិតទាំងស្រុងគឺជាអ្វីដែលពួកគាត់កំពុងតែទទួលបានហើយជាសេចក្តីសុខទាំងមូលនៅក្នុងជីវិតរបស់គាត់តែនេះគ្រាន់តែជាចំណែកដ៏តូចមួយតែប៉ុណ្ណោះបាទដូច្នេះហើយទើបធ្វើឲ្យយើងមានការសន្និដ្ឋានក៏ដូចជាវិនិច្ឆ័យបានថាជីវិតរបស់គាត់គឺពោរពេញទៅដោយសេចក្តីសុខសុភមង្គលភាពមានបានចង់បានអ្វីក៏បាននោះខុសពីយើងដែលធ្វើល្អហើយហេតុអ្វីក៏នៅតែក្រលំបាកមិនអាចប្រៀបស្មើជាមួយពួកគាត់បាននោះបាទគួរគប្បីចាំទុកថារាល់កម្មដែលយើងបានសាងកម្មល្អក្តីកម្មអាក្រក់ក្តីគឺតែងតែឲ្យផលមកត្រឡប់មករកយើងវិញជៀសមិនផុតបាទឲ្យគ្រាន់តែប្រើពេលយូរឬឆាប់តែប៉ុណ្ណោះដូច្នេះកុំបោះបង់ចោលបាទការកសាងនៅអំពើល្អកុំបោះបង់ចោលនៅសុទិដ្ឋិនិយមនៅក្នុងការកសាងអំពើល្អកុំយកជីវិតរបស់ខ្លួនទៅប្រៀបធៀបនឹងជីវិតរបស់អ្នកដទៃដោយគ្រាន់តែមើលឃើញពីសម្បកខាងក្រៅបាទអ្នកណាសាងអីនឹងជួបកម្មនោះបាទអំពើល្អរបស់យើងដែលបានធ្វើទៅគឺវាមិនសាបសូន្យនោះឡើយវាគង់តែជះមកឲ្យត្រឡប់មកឲ្យយើងវិញនៅក្នុងពេលណាមួយបាទគ្រាន់តែវាពុំទាន់ឲ្យផលបាទប្រៀបដូចជាផ្លែឈើមួយដែលដល់ពេលវាដែលត្រូវទុំហើយវានឹងធ្លាក់ជ្រុះមកឲ្យឯងមិនចាំបាច់យើងខំប្រឹងបេះនោះឡើយបាទហើយអ្នកដែលកសាងអំពើអកុសលអំពើបាបគ្រប់បែបយ៉ាងបាទក៏គង់តែនឹងឲ្យផលដែលជៀសមិនផុតបាទគ្រាន់តែត្រូវការពេលវេលាមួយបាទដែលរងចាំដល់កម្មនោះវាទុំបាទវានឹងជ្រុះឲ្យផលបាទដោយជៀសមិនផុតដូចគ្នាបាទហើយអ្វីដែលជាចំណុចពិសេសនៃការកសាងអំពើល្អហើយយើងពុំបានទទួលនៅអ្វីដែលជាផលតបស្នងឲ្យបានទាន់ចិត្តនោះបាទគឺកុំមានសេចក្តីខ្នក់ខ្នាញ់ខ្នាន់ចិត្តបោះបង់ចោលក្តីល្អបាទពីព្រោះថាក្តីល្អដែលយើងបានសាងទៅគឺវាមិនរត់ទៅណាចោលយើងនោះឡើយបាទវាជៀសមិនផុតនឹងការឲ្យផលត្រឡប់មកវិញបាទហើយយើងក៏ត្រូវធ្វើការឆ្វេងយល់ឲ្យបានស៊ីជម្រៅជាងនេះបន្តទៅទៀតថាបាទរាល់អំពើល្អដែលយើងបានកសាងទៅហើយនោះបាទគឺមិនចាំបាច់ត្រូវរងចាំផលតបស្នងនោះឡើយបាទកាលណាដែលយើងធ្វើទៅហើយយើងរងចាំផលតបស្នងនោះអាចនឹងធ្វើឲ្យយើងមានការខកចិត្តពីព្រោះផលដែលឲ្យមកយើងវិញនោះគឺវាមិនអាចកំណត់រយៈពេលបាននោះឡើយបាទវាមានហេតុបច្ច័យនឹងរបស់វាច្បាស់លាស់បាទវាត្រូវដល់កាលវេលាដែលវាឲ្យផលមកយើងហើយបាទគឺយើងមិនចាំបាច់កន្ទក់កន្ទិញខ្នក់ខ្នាញ់ចិត្តរងចាំបាទលើកដៃបន់ស្រន់សំពះ
ឲ្យឆាប់មកដល់នោះឡើយបាទគឺវានឹងមកដល់ឲ្យឯងបាទអំពើអាក្រក់ក៏មានលំនាំរឿងមិនខុសគ្នានេះដែរបាទបាទដូច្នេះសូមសួរថាតើការរស់នៅជាមួយនឹងទ្រព្យសម្បត្តិតែគ្មានសុភមង្គលផ្លូវចិត្តបាទជាមួយនឹងការដែលរស់នៅបាទខ្វះខាតទ្រព្យសម្បត្តិក៏ពិតមែនក៏ប៉ុន្តែផ្លូវចិត្តពោពេញទៅដោយសុភមង្គលបាទតើមួយណាល្អជាងសម្រាប់បាទជីវិតរបស់មនុស្សបាទដូច្នេះគឺការរៀបរាប់មកខាងលើនេះបាទទុកជាមេរៀនបាទក៏ដូចជាទុកជាកតិខ្លះបាទដើម្បីធ្វើការគិតពិចារណាបាទហើយនឹងស្វែងរកនៅដំណោះស្រាយមួយដ៏ល្អសម្រាប់ផ្លូវចិត្តរបស់ខ្លួនឯងបាទសូមអរគុណចំពោះការតាមដានស្ដាប់នៅវីដេអូមួយនេះបាទសូមបាទជូនពរបាទបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ